សូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអ្នកតបតព័ត៌មានមួយមានចំណងជើងថាឪពុករបស់តារាកំប្លែងវ័យក្មេងវណ្ណីឡានិយាយថាកូនស្រីអាចរៀបមកគលកាបានលុះត្រាតែស្ងប់ស្ងាត់ពីជំងឺកូវីដ19សិន ចាតែមនិជជនអត្តបទព្រមមាននេះកាន់តែលំអិនសូមប្រិមិត្តមេត្តាជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចុចសាប់ស្ក្រាបរួចហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាតារាកំប្លែងស្រីវ័យក្មេងកញ្ញាវណ្ណីឡាបានប្រកាសលើបណ្ដាញសង្គមផ្ទាល់ខ្លួនអំពីការរៀបការត្រង់ទ្រាយធំ មិនមែនជារឿងសំខាន់សម្រាប់ជីវិតនាងនិងគូស្នេហ៍ចាទោះជាយ៉ាងណាឪពុកបង្កើតរបស់នាងបានចេញមុខបញ្ជាក់អំពីស្ថានភាពដែលនាំឲ្យកូនស្រីនិងអនាគតកូនប្រសារនៅមិនទាន់អាចចូលរួមការបានព្រោះតែស្ថានភាពនៃជំងឺ COVID-19នៅមិនទាន់ធូរស្បើយនៅឡើយ ចាវណ្ណីឡាកាន់តែមានសម្រស់ស្រស់ស្អាតក្រោយពីនាងពេញរូបរាងចាស្ថានភាពនៃជីវិតរស់នៅរបស់នាងក៏មានភាពប្រសើរឡើងពោលគឺនាងមានប្រាក់ចំណូលគ្រប់គ្រាន់ដើម្បីបង្កើតក្រុមគ្រួសារមួយសមរម្យចាទោះមានធនធានពីការងារសិល្បៈនិងមុខជំនួញក្តីក៏តារាស្រីរូបនេះ បានពលពីមួយដែលជាការយល់ឃើញខពីក្មេងស្រីមួយចំនួនចានាងរៀបចំមង្គលការខ្នាតតូចមនុស្សពីរគ្រួសារចោះអេតាស៊ីវិលសល់លុយរកស៊ីអ្នកណាសើចជុំកំខ្វល់សំខាន់យើងមានសុភមង្គលសល់លុយចាការពលបែបនេះក្រោយពីដែល រៀបការរបស់នាងនិងគូស្នេហ៍ដែលជាកូនមន្ត្រីរាជការមានមុខមាត់ម្នាក់នោះត្រូវបានពន្យាពេលអស់ជាច្រើនខែព្រោះតែស្ថានភាពនៃជំងឺកូវីដ-19ចាសានីបានធ្វើឲ្យអ្នកគ្រប់គ្រងនាងយល់ថាតារាស្រីវ័យក្មេងរូបនេះទំនងជាបញ្ចប់គម្រោងរៀបមង្គលការត្រង់ទ្រាយធំ ដែលមានត្រឹមការដឹងឮពីចាស់ទុំឬសែនព្រេនសំលមមួយជាការស្រេចចាទោះជាយ៉ាងណាលោកសុវណ្ណរទ្ធីហៅលោកតាវិទើជាឪពុកបានចេញមុខបញ្ជាអំពីស្ថានភាពស្នេហានិងគ្រួសាររបស់កូនស្រីចាលោកថាកូនស្រីរបស់លោកអាចរៀបការបានលុះត្រាតែស្ថានភាពអំណោយផល លែងភ័យពីកូវីដ-19ពិសាររដ្ឋាភិបាលចាសសំទោពិសេសរដ្ឋាភិបាលបើកឲ្យរៀបចំពិធីមង្គលការឡើងវិញជាចំហដូចមុនបានហើយនោះនឹងរៀបចំតែម្ដងចាលោកថាមិនអាចនិយាយមុនថានឹងរៀបការនៅខែ10ឬចុងឆ្នាំនេះឬដើមឆ្នាំក្រោយបានទេ ព្រោះត្រូវមើលទៅលើស្ថានភាពជាក់ស្ដែងសិនព្រោះបើការទៅចេះសំទូបើការទៅភ្ញៀវនៅតែបារម្ភកូវីដ-19នោះចាក្នុងនាមលោកជាឪពុកម្ដាយក៏មិនសប្បាយចិត្តអស់ពីចិត្តដែរព្រោះថាធ្លាប់លើកពេលរៀបការនេះម្ដងហើយកាលពីខែ5ចាលោកបន្តថាពេលនេះកូនប្រុសស្រីទាំងពីរ ស្រឡាញ់គ្នាហើយចោះសំរងគ្នាល្អគ្មានបញ្ហាអីទេប៉ុន្តែស្ថានភាពកូវីដ-19លែងជាបញ្ហាចោះទៀតហើយគឺពួកគេទាំងពីរនឹងរៀបការតែម្ដងចាព្រោះពេលនេះច្បាស់លាស់ជាមួយគ្នានឹងមានការដឹងឮពីក្រុមគ្រួសារទាំងសងខាងរួចរាល់ហើយដែរចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពីឆានែលយើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរព